ប្រងព្រាបប្រកួត Extreme Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី1 បាទអរគុណទៅដល់ខ្មែរបវរជានិងជីបុករົບដែលបានឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹងបងប្អូនណាទទួលបានជាជំនះនិងក្លាយជាម្ចាស់ពានមាស Extreme Power Boom អមដោយទឹកប្រាក់4លានរៀលហើយអ្នកញ៉ាលៀងមេខាងស្ថាបនិកគឺគាត់ឧបត្ថម្ភបន្ថែម2លានរៀលទៀតឥឡូវនេះការប្រកួតគឺបានចាប់ផ្ដើមហើយបាទម្ដាយពីរដៃបើកលុយរបស់សង្ហាតើអាចទៅរួចអត់ឥឡូវឌីមសរុំកីឡាករបង្គោលខៀវអាចចាត់ទុកមួយសិនកូនសិស្សរបស់លោកគ្រូឆ្នើមបាទលោកគ្រូឆ្នើមអាយ៉ាគាត់ជើងក្រោមមួយសិនរបស់ឌីមសរុំសង្ហាគ្រូតូចមកតាំងចិត្តធំចិត្តប្រពន្ធមេគាកញ្ចក់កណ្ដាប់ដៃរបស់ឌីមសរុំឌីមសរុំនេះគឺជាអតីតសិស្សគុណរបស់ម៉ានីប៉ាក់គីអាវអាយយចូលទៅចូលមកជាយាមចាក់ជង្គង់ពីគ្នាទៅវិញទៅមកដូចគ្នាបាទសូមបញ្ជាក់ថាការប្រកួតមកយកពានមាស Extreme Power Boom គឺធ្វើឡើង5ទឹកលក្ខណៈកងចេញរៀមបាទជាខ្ញុំដើរចូលសង្ហាគាត់ជើងក្រោមមួយសិនឌីមសរុំញាក់ទៅញាក់មកចលោទៅចលោមកអូយឌីមសរុំបីស្អាតណាស់កណ្ដាប់ដៃរបស់សង្ហាដើរចូលវិញញាក់ទៅញាក់មកចលោទៅចលោមកទាត់មកជើងដើរចូលដើរចូលទាត់ជើងរបស់ឌីមសរុំអាយយចូលក្តាប់ដៃរបស់ឌីមសរុំសង្ហាចូលទៅចូលមកដូចគ្នាខោទៅខោមកដូចគ្នាអូយហូមួយ វ៉ាវមិនធម្មតាទេបោកគួលអាមិនធម្មតាទេរឹងណាស់រឹងណាស់គូនេះអាចចលោបន្តទៀតបាទដើរចូលដើរចូលក្តាប់ដៃអូយឌឹងទៅរកកាតិចមែនទេចលោញាក់ទៅញាក់មកទៅវិញទៅមកដូចគ្នាអាកីឡាករទាំងពីរគឺជាកីឡាករដែលខ្ញុំស្រឡាញ់ដូចគ្នាអញ្ចឹងអ្នកណាឈ្នះក៏បានដែរអាយ៉ាបាត់ដៃបន្ថែមទៀតដួលកន្លែងនេះមួយ ដើរចូលប្រកក្តាប់ដៃគ្នាទៅវិញទៅមកដូចគ្នាសង្ហាដើរចូលសង្ហាដើរចូលឌីមត្រឹមជ័យទៅទុកលុកក្តាប់ដៃកន្លែងនេះកញ្ឆក់លឿនណាស់ជាយាមអោបជាប់តែនអោបជាប់តែនមិនធម្មតាទេបាទគូនេះតក្រាក់តក្រាក់មែនតែនតក្រាក់តាំងពីមុនការប្រកួតដែរចូលទៅចូលមកក្តាប់ដៃដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នា Extreme អាសង្វៀន Extreme គឺជាសង្វៀនដែលចូលមកទៅគេថាអត់មានលាក់ក្បាច់គុណទេអាព្យាយាមទៅគង់គ្រាជាប់គ្រាជាប់អោបជាប់លោកគ្រូអញ្ញាការាលោកគ្រូជីនរ៉ាបាទកំពុងតែយាយកីឡាករទាំងពីរហើយអាដើរចូលដល់លីមសរុបដើរចូលការតាំងឃុំអាដើរចូលដើរចូលកន្លែងនេះក្តាប់ដៃសង្ហៈអាយ៉ាគ្រូជួយមកតាំងចង្គង់ពីក្រោយចង្គង់ចង្គង់ទៅចង្គង់មកអាលោកគ្រូជីនរ៉ាដែលជាអញ្ញាការាបាទគឺយាយហើយ អូខេដើរចូលបន្តទៀតណែណែទៅវិញទៅមកខោទៅខោមកហើយចាប់អោបជាប់ចាប់អោបជាប់បាទគូនេះមិនធម្មតាទេពេលវេលាចប់ទឹកទី1 អ្នកឲ្យទឹកចេញក្រៅ Extreme Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី2 អ្នកស្ដាំទល់ដេញចូលកាប់ចានឆ្វេងមួយជាអ្នកទទួលមកមួយនៅតែដេញចូលដេញចូលដដែលដេញចូលដដែលពីសង្ហៈទាត់កាត់មកមួយឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំលឿនមែនទេជង្គង់ទៅវិញទៅមកថែមមកមួយទៀតអូយកិច្ចផុតអូហយបាត់ញាក់សាច់ទៅត្រឿនមកគូនេះនៅតែញាក់ដល់ចូលទៅរៃស្ដាំកាប់ចានស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំមកមួយទៀតចូលក្តាប់ដៃឆ្វេងស្ដាំ អូហើយលឿនមែនទេអត្ថាធិប្បាយស្ទើរតែមិនទាន់បាទពេលវេលាច្រើនទេ5ទឹកបងប្អូនបាទនៅតែដើរចូលពីសង្ហៈកាត់ចានស្ដាំទៅទៀតហើយបោះជង្គង់កាច់មកដួលមកពីនេះក្រុមនៅតែញាក់ដើរចូលដើរចូលទៀតទៅរៃឆ្វេងទៅវិញទៀតហើយជីជិបកាច់មកដួលអូយបាទពេលវេលានៅសល់ច្រើនណាស់បាទ2នាទីទៀតដើរចូលໄວកែងកែសោមកវិញដូចគ្នា នៅតែដើរចូលទាត់យកក្រោមវាធំទឹកវាធំទឹកទៀតពីសង្ហៈបោះជង្គង់វាធំទឹកលោកអញ្ញាកដាញេចេញនៅតែដើរចូលពីសង្ហៈសង្ហៈវាធំទឹកសង្ហៈវាធំទឹកទៅទៀតសង្ហៈបន្ថែមទៀតបោះជង្គង់ពីសង្ហៈបោះជង្គង់ពីសង្ហៈជង្គង់ជង្គង់ពីសង្ហៈជង្គង់សមកវិញពីសរុំ យៀបទាញមកកន្លែងនេះទាញមកទៀតទាញមកទៀតអត់ធ្វើអីចាញ់ទេនៅតែញាក់ដើរចូលដដែលដើរចូលតែរ៉ាច់ទៀតទៀតហើយកណ្ដាប់ដៃទៅទៀតហើយធំទឹក1 2 1 ដើរចូលពីសង្ហៈដើរចូលពីសង្ហៈដើរចូលពីសង្ហៈទឹកឲ្យក្លាប់មួយពីរមួយពីរសមកវិញដូចគ្នាលើតែញាក់ដើរចូលដើរចូលកែងមកមួយទៅចូលពីសង្ហៈអូបាយបាត់ហើយអូយបាយបាត់ហើយសង្ហៈបាយឲ្យតឲ្យកែងទៅទៀតកែងទៅទៀតកែងសមកវិញខៅស្ដាំដេញចូលខៅស្ដាំធ្វើស្ដាំធ្វើស្ដាំវាក្នុងទឹកភិកបាត់ធ្វើស្ដាំដេញចូលដេញចូលដេញចូលកណ្ដាប់ដៃពីសង្ហៈដោកណ្ដាប់ដៃគ្នាមកមួយលោកអញ្ញាកណាយាយចេញព្រៀងសូភ្នែកបាត់ទៅហើយអូហូយបាទមើលអត់ទាន់មើលអត់ទាន់ថាបែកកន្លែងណាបែកដោយសារអីបាទកណ្ដាប់ដៃឬក៏កែងអូនបែកឈាមអូហយពេលវេលានៅសល់25វិនាទីចុងក្រោយទៅហើយវាជាកាប់ចានទៅឲ្យឆ្វេងស្ដាំទៅទៀតហើយបាទបែកឈាមទៅខ្ញុំអូយទៅវិញយើងដេញចូលពីសង្ហៈគាត់ជើងក្រោមទៅ1 2 1 2ទៅទៀតហើយចាប់ជើងជាប់ជាយើងផ្ដួលអូហូយបាទនៅកណ្ដាលចូលឈាមក្រោមទៅហើយបាទប្រឡាក់យកតិចទៅទៀតហើយពីសង្ហៈទៅទៀតហើយទៅអំតមកវិញខៅស្ដាំបោះជង្គង់ជង្គង់ចាប់ទឹកទី2 ចាប់ទឹកទី2 Extreme Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី3 អាទឹកទី3ការប្រកួតគូដណ្ដើមពានមាស Extreme Power Boom បាទរវាងកីឡាករបង្គោលក្រហមពេជ្រសង្ហៈនិងកីឡាករបង្គោលខៀវឌីមសរ៉ុមបាទពានមួយអមដោយទឹកប្រាក់4លានរៀលហើយនៅក្នុងនោះអ្នកឈ្នះបែបវរជាឧបត្ថម្ភទឹកប្រាក់2លានរៀលអាយយម៉ាំងចាយម៉ាំងចាយកន្លែងនេះចូលហើយសង្ហៈចូលហើយម៉ាំងបែកទឹកចាយកន្លែងនេះប្រូក្តាប់ដៃគ្នាទៅវិញទៅមកជាខ្ញុំចូលក្តាប់ដៃកន្លែងនេះពេជ្រសង្ហៈនៅត្រង់អូយមកកែងកន្លែងនេះដើរចូលដើរចូលសម្រាប់ជាមដើរចូលក្តាប់ដៃទៅទៀតហើយសង្ហៈអូលោកគ្រូឆែកមើលសិន គ្រូសិន ឥឡូវទៅមើលបាទអើជូតឈាមទៅដល់ពេជ្រសង្ហៈបាទចាំមើលសិនឲ្យលោកគ្រូពេទ្យបាទជួយទៅដល់ពេជ្រសង្ហៈតើលោកគ្រូពេទ្យអនុញ្ញាតឲ្យប្រកួតបន្តទៀតឬយ៉ាងណាអញ្ចឹងអ្នកដែលបញ្ចប់ការប្រកួតកីឡាករខ្លួនឯងលោកគ្រូអញ្ញាកដាលលោកគ្រូពេទ្យហើយអ្នកណាឲ្យទឹកក៏សុទ្ធតែជាអ្នកដែលមានសិទ្ធិបញ្ចប់ការប្រកួតបានដែរអូអត់អីទេហូឲ្យពេជ្រសង្ហៈមួយអាដាក់ចូលអដាក់ចូលក្តាប់ដៃកន្លែងនេះជាខ្ញុំទាត់ជើងក្រោមមួយសិនឌីមត្រឹមថយឌីមត្រឹមថយសង្ហៈនៅតារាចូលលុកក្តាប់ដៃរបស់ឌីមត្រឹមព្យាយាមកន្លែងនេះអោនខុតកន្លែងនេះចាប់អោបជាប់របស់ឌីមត្រឹមអាគ្រាជាប់គ្រាជាប់លោកគ្រូអញ្ញាកដាលលោកគ្រូចិនរាអាដើរចូលមកជើងកន្លែងនេះរបស់សង្ហៈតែឌីមត្រឹមលុកម្ដាយសងទៅវិញឥឡូវយើងជូតឈាមអាសាទៀតហើយអអបងប្អូនសូមកម្លាំងចិត្តដល់ពេជ្រសង្ហៈមួយមកអាហើយក៏អបអរសូមកម្លាំងចិត្តដល់កីឡាករទាំងពីរមួយទៀតមកអូយបើឈប់ការប្រកួតបាត់ទៅហើយអបអរសាទរឌីមសារ៉ុមសោកស្ដាយបងប្អូនទាំងពីរដោយយើងខ្ញុំបានជម្រាបជូនសុទ្ធតែកីឡាករក្នុងដួងចិត្តយើងខ្ញុំទាំងអស់គ្នា